សូមជម្រាបសួរស្វាគមន៍សាជាថ្មីបាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលតែងតែចូលតាមដានទស្សនាវីដេអូបង្រៀនភាសាចិនរបស់ខ្ញុំបាទដែលខ្ញុំតែងតែធ្វើការបង្រៀនដល់អ្នកទាំងអស់គ្នាជារៀងរាល់ថ្ងៃបាទជារៀងរាល់ថ្ងៃបាទក្នុងមួយថ្ងៃមួយវីដេអូបាទពេលណាខ្ញុំមានពេលទំនេរច្រើនបាទមានការបង្រៀនច្រើនផងដែរយ៉ាងតិចក៏បានមួយថ្ងៃដែរដើម្បីឆ្លើយតបក៏ដូចជាបង្រៀននៅពាក្យថ្មីដល់ប្រិយមិត្តទាំងអស់គ្នាដែលរៀនភាសាចិនហ្នឹងបាទហើយដែលជាចម្ងល់របស់បងប្អូនទាំងអស់គ្នាហ្នឹងបាទដែលមេរៀនថ្ងៃនេះក៏ដូចជាចម្ងល់របស់បងប្អូនទាំងអស់គ្នាដែរបាទដែលមានប្រិយមិត្តរបស់យើងបាទខមមិនសួរនៅខាងក្រោមវីដេអូហ្នឹងឲ្យខ្ញុំបាទជួយបង្រៀនពាក្យទាំងអស់នេះបាទអញ្ចឹងខ្ញុំបានមើលឈ្មោះរបស់គាត់ដែរឈ្មោះអីទេបាទគឺគាត់សំណូមពរឲ្យខ្ញុំបង្រៀននៅពាក្យទាំងប្រមាណនេះបាទដែលសារឃើញគាត់ខមមិនជាច្រើនវីដេអូដែរបាទឲ្យខ្ញុំបង្រៀនពាក្យទាំងអស់នេះហ្នឹងបាទដោយសារពេលវេលាខ្លះខ្ញុំរវល់បាទមានការយឺតយ៉ាវនៃការឆ្លើយតបបាទវីដេអូសំណួរខ្លះដែលខ្ញុំបានធ្វើវីដេអូអាចរយៈពេលយ៉ាងលឿនក៏មួយសប្តាហ៍ដែរបាទឬក៏ទៅ10ថ្ងៃជាដើមអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាមានការយោគយល់អធ្យាស្រ័យហើយតាមដានរៀនបន្តទៅមុខទៀតបាទដែលខ្ញុំឆ្លៀតពេលបានគឺខ្ញុំនឹងឆ្លៀតពេលធ្វើឲ្យបានកាន់តែលឿនហើយនឹងរិះរកពាក្យសាមញ្ញពាក្យថ្មីដើម្បីបង្រៀនដល់អ្នកទាំងអស់គ្នាជាបន្តទៅមុខទៀតបាទតើឥឡូវយើងកុំឲ្យខាតពេលយើងនឹងចាប់ផ្ដើមអាននៅមេរៀនរបស់យើងនៅថ្ងៃនេះតោះចាប់ផ្ដើមហើយយកចិត្តទុកដាក់ស្ដាប់នៃការបញ្ចេញសំឡេងរបស់ខ្ញុំតើគេអានយ៉ាងរបៀបម៉េចបាទជៀនជើកងជក់ជៀនជើកងជក់ការងារក្រៅម៉ោងបាទជៀនជើកងជក់ការងារក្រៅម៉ោងហ្វាន់ទួយបាទហ្វាន់ទួយប្រឆាំងតវ៉ាបាទអញ្ចឹងសំណួររបស់គាត់ឲ្យខ្ញុំជួយបង្រៀនពាក្យតវ៉ាណាអញ្ចឹងខ្ញុំយកពាក្យនេះឡើងតែម្ដងគឺមានន័យថាប្រឆាំងតវ៉ាបាទឧទាហរណ៍ថាគេកំណត់អ្វីដែលមិនស្របច្បាប់ឬក៏កំណត់អ្វីដែលគៀបសង្កត់មកយើងប្រឆាំងតវ៉ានៅទង្វើរបស់ក្រុមហ៊ុនជាដើមហ្នឹងបាទអញ្ចឹងយើងប្រើពាក្យហ្វាន់ទួយបាទប្រឆាំងតវ៉ាបាទហើយមួយទៀតពាក្យសិទ្ធបាទសិទ្ធមានន័យថាឈៀនបាទឈៀនមានន័យថាសិទ្ធអញ្ចឹងខ្ញុំដាក់ពាក្យយោឈៀនឲ្យចោះមានសិទ្ធយោឈៀនមានសិទ្ធពាក្យយោបកថាមានបាទឈៀនបកថាសិទ្ធយោឈៀនមានសិទ្ធហើយមួយទៀតបាទឈៀនលីខ្ញុំបន្ថែមពាក្យនឹងឲ្យមួយបាទឈៀនលីមានន័យថាសិទ្ធអំណាចឈៀនលីសិទ្ធអំណាចបាទនីតរបស់អ្នកហើយនឹងកៃនេះឲ្យអ្នកដែលសំណួររបស់គាត់ឲ្យខ្ញុំជួយបង្រៀនថាពាក្យថាសម្រាប់បាទអញ្ចឹងកាលណាដាក់ពាក្យសម្រាប់មកមួយគឺអាចបញ្យល់បង្រៀនទៅកើតទេបាទព្រោះពាក្យខ្លះប្រើទៅលើអាស្រ័យទៅលើតាមកលៈទេសៈមិនមែនសម្រាប់នឹងអាចប្រើបានរហូតទេយកពាក្យសម្រាប់មួយប្រើបានរហូតទេអញ្ចឹងខ្ញុំសូមឲ្យពាក្យពីរនេះទៅចោះបាទឧទាហរណ៍យើងមានរបស់មួយគេថារបស់នេះសម្រាប់អ្នកណារបស់នេះសម្រាប់អ្នកទូរស័ព្ទនេះសម្រាប់អ្នកអញ្ចឹងយើងអាចនិយាយថានីតបាទរបស់នេះបាទនីតមានន័យថានីតរបស់អ្នកឬក៏កៃនេះឬក៏ឲ្យអ្នកអញ្ចឹងមកយើងនិយាយជាអញ្ចឹងវិញណាយើងមិនបាច់យកមានពាក្យសម្រាប់ទេអញ្ចឹងយើងប្រើអញ្ចឹងវិញប្រើតាមកលៈទេសៈវិញណាมันអាចយកពាក្យសម្រាប់មួយប្រើបានទូទៅបានទេណាអញ្ចឹងខ្ញុំសូមបញ្ជាក់ថាយើងប្រើតាមកលៈទេសៈបាទឧទាហរណ៍យើងថានេះរបស់អ្នកយើងទិញរបស់ឲ្យគេណានេះរបស់អ្នកហ៎ក៏មានន័យថាដូចសម្រាប់អ្នកដែរអញ្ចឹងបើយើងនិយាយថាឲ្យអ្នកក៏ដូចសម្រាប់អ្នកដែរឃើញអត់អញ្ចឹងយើងប្រើពាក្យរបស់អ្នកឬក៏ឲ្យអ្នកអញ្ចឹងតែម្ដងទៅហើយមួយទៀតបាទពន្យាពេលបាទគឺថាធัวเสือเจียนបាទធัวเสือเจียนពន្យាពេលបាទធัวเสือเจียนពន្យាពេលបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងស្ដាប់បានច្បាស់នៃការអានរបស់ខ្ញុំតើឥឡូវខ្ញុំអានឲ្យម្ដងទៀតបាទជៀនជើកងជក់ការងារក្រៅម៉ោងហ្វាន់ទួយប្រឆាំងតវ៉ាយោឈៀនមានសិទ្ធឈៀនលីសិទ្ធអំណាចនីតរបស់អ្នកកៃនេះឲ្យអ្នកធัวเสือเจียนបាទពន្យាពេល
thua sự chiên bồn dìa bê bà dừng khám thanh này từng nên đáp ban cho bác hai bọt cho bác dương ai xa video lần vinh mơ mà xa tiết nó bà sẽ đáp ban tràn lớp hơi còn đợi sụp hấu trâu riêng sơ xe phong đài ná riêng sơ xe bàn tràn mà so riêng sơ xe mà phây sam ha sắp biện chân mà đầm bây chạm đáy chạm nửa so thì họ tha mùi mê riêng bởi dương ngay ní mùi video ní dương riêng sơ xe từng còn tay chạm bàn tay pi bịa tì bà tại pi bịa còn ở đây còn ở tại riêng so ná còn ở vô tấu còn thành tinh chỉ bịa chấn bà rồi chuyển tinh tài chuyển liên chấn ở riêng sơ xe chẳng có bà đại bà bởi dương trong chế bật bật cót dương trâu tại riêng sò xe cũng ở riêng sò xe trâu riêng sò xe bởi dương chế ban khác còn trâu tại tua vô đây mình trâu ở riêng sò xe đây dương người tí hoa dương riêng sò xe chẳng riêng sò xe từng ớt này cha mà không ngay năng không ngày sai còn tay một hai cái đó dương ai plek bè gần đà rồi có chăm tại bay buôn ở so thì chẳng có bàn đây hai ở đây để dương plek ngày nào mua dương nàng đã khơi làng vườn thì họ thay dương plek bịa thua sở chiên dương thua riêng bàn tay dương plek chứ chẳng dương vài so lừa tụ sạp bà vài phình in má thua vài phình in thua má thơ quá thua má chẳng nhà so thua chỉ tràn mà chẳng dương một con chỉ là khơi nào ô so mới nít chỉ so thua sầm rạp ra từ lỡ thua sở chiên bà hai bịa sở chiên của chẳng đại dương plek vậy bàn tay dương vài bịa sở chiên vài phình in đi lỡ tụ sạp vì năng lốt là so sở chiên chỉ tràn mà ná so sớ chỉ tràn màu chẳng dương thọp riêng chẳng dương một con chỉ coi là ô so mới nít chứ so sớ bỏ sớ chiên so nít cứ so chiên để dương trâu cà hai bây giờ riêng rồi sẽ cứ là ngật chân bà cứ plek ba tèm đòn cứ chạm ai bình tay vậy bây giờ riêng rồi sẽ dương á cho chạm lần quanh bàn bà nói về mê riêng bây giờ thay đấy không thay này tự nên vô từ chó hai bên dùng hóa lại cả mình hàng cao video bán bà chạm chụp cái này mê riêng thay sai tết bà sợ một con xong chụp riệp lia chụp cái này mê riêng thay bình to tiệt